កូនឆ្កែខំបន្តិចសោះ9ថ្ងៃក្រោយស្លាប់ទូក្រុមគ្រួសារខំបញ្ជូនទៅពេទ្យស្រុកក្រៅក៏នៅតែជួយមិនបាននារីរូបស្រស់ម្នាក់ត្រូវបានសាច់ញាតិអះអាងថាត្រូវបានសត្វឆ្កែខំនិងត្រូវបានក្រុមគ្រួសារប្រាប់ឲ្យទៅចាក់ថ្នាំបង្ការដែរតែមិនព្រមទៅដែលយល់ថាមិនអីទេមិនអីទេទីបំផុត9ថ្ងៃក្រោយក៏បាត់បង់ជីវិតយ៉ាងអនាថអធមនារីរូបស្រស់ដែលត្រូវសត្វឆ្កែខំខាងលើមានឈ្មោះសែមសុផាតអាយុ28ឆ្នាំមានស្រុកកំណើតនៅខេត្តកំពង់ចាមយោងតាមបងប្រុសរបស់នារីរងគ្រោះបានប្រាប់ឲ្យដឹងថាបន្ទាប់ពីត្រូវសត្វឆ្កែខំគាត់បានដេញឲ្យប្អូនដែលជានារីរងគ្រោះទៅចាក់ថ្នាំបង្ការរោគឆ្កែឆ្កួតដែរតែនាងមិនព្រមទៅដោយប្រាប់ថាគ្រាន់តែដាច់រលាត់មិនអីទេបងស្រីរបស់នារីរងគ្រោះខាងលើក៏បានសរសេរនៅក្នុងគណនី Facebook ផ្ទាល់ខ្លួនកាលពីថ្ងៃទី19ខែកុម្ភៈឆ្នាំ2019ថាប្អូនស្រីរបស់ខ្ញុំស្លាប់ដោយសារឆ្កែខំរយៈពេលតែ9ថ្ងៃទេហេតុអីបានជាមិនចេះប្រយ័ត្នថែខ្លួនអញ្ចឹងដេញឲ្យទៅចាក់ថ្នាំថាមិនអីទេមិនអីទេចំណែកបងស្រីជីដូនមួយរបស់នារីរងគ្រោះក៏បានបង្ហោះសារទុកសោកមួយកាលពីថ្ងៃទី19ខែកុម្ភៈឆ្នាំ2019ថាបងប្អូនខ្ញុំទៅចោលខ្ញុំហើយគ្មានថ្ងៃត្រឡប់ទេសូមបងប្អូនមេត្តាប្រយ័ត្នបើមានសត្វឆ្កែខំត្រូវប្រញាប់ទៅមន្ទីរពេទ្យជាបន្ទាន់ព្រោះវាអាចបង្កជាគ្រោះថ្នាក់ដល់អាយុជីវិតគាត់ត្រូវឆ្កែក្រញ៉ៅរយៈពេលត្រឹមតែ9ថ្ងៃនោះទេនារីដដែលបានសរសេរបន្ថែមថាយើងមានតែម្ដាយមួយកូនមួយដូចគ្នាហេតុអីក៏ឯងដាច់ចិត្តទៅចោលគាត់អញ្ចឹងតើអ៊ំគាត់គិតយ៉ាងម៉េចហេតុអីបានជាឯងទៅចោលយើងយើងមិនចង់ជឿទេបងប្អូនជីដូនមួយខ្ញុំទៅចោលខ្ញុំហើយទៅរហូតនារីដែលជាបងប្អូនជីដូនមួយរបស់នារីរងគ្រោះក៏បានឲ្យដឹងថានារីរងគ្រោះត្រូវបានសត្វឆ្កែចិញ្ចឹមរបស់នាងខំដាច់រលាត់ត្រង់ដៃបណ្ដាលឲ្យមានស្លាកស្នាមរបួសកាលពី9ថ្ងៃមុនលោកឃើញបែបនេះក្រុមគ្រួសារក៏បានដេញឲ្យនាងទៅចាក់ថ្នាំបង្ការដែរតែនាងមិនព្រមទៅដោយចេះតែនិយាយថាមិនអីទេមិនអីទេស្រាប់តែអកុសលមកដល់ថ្ងៃទី19ខែកុម្ភៈឆ្នាំ2019នេះនាងក៏បានបាត់បង់អាយុជីវិតយ៉ាងអនាថអធមតែម្ដងធ្វើឲ្យក្រុមគ្រួសារយំសោកបាក់ខ្លួនយ៉ាងខ្លាំងស្ទើរតែមិនអាចទទួលយកបានរំលឹកផងដែរថាកាលពីពេលថ្មីៗមកនេះក៏មានករណីស្តៀងគ្នានេះដែរបានកើតឡើងទៅលើក្មេងស្រីម្នាក់ដែលត្រូវសត្វឆ្មាខាំអរិយៈពេលជាង3ខែប៉ុន្តែដោយសារភាពឆក់ល្វែងរបស់ក្រុមគ្រួសារមិនបានបញ្ជូនទៅចាក់ថ្នាំបង្ការបានត្រឹមត្រូវនិងបានត្រឹមតែបញ្ជូនទៅពេទ្យភូមិចាក់ថ្នាំទីបំផុត3ខែក្រោយមកក្មេងស្រីក៏កើតជំងឺអាការៈប្រកាច់ថប់ដង្ហើមលោកក្រុមគ្រួសារបញ្ជូនទៅកាន់មន្ទីរពេទ្យទាំងក្នុងនិងក្រៅប្រទេសដើម្បីជួយសង្គ្រោះសពតែត្រូវក្រុមគ្រូពេទ្យអះអាងដូចគ្នាថាយឺតពេលទៅហើយទីបំផុតក្មេងស្រីរងគ្រោះខាងលើក៏បានដាច់ខ្យល់ស្លាប់យ៉ាងអនាថអធមកាលពីវេលាម៉ោង 6:10 នាទីព្រឹកថ្ងៃទី13ខែកុម្ភៈឆ្នាំ2019នៅចំណុចផ្ទះរបស់នាងស្ថិតនៅក្នុងភូមិធ្លកសង្កាត់ច្រកម្ទេសក្រុងបាវិតខេត្តស្វាយរៀងយ៉ាងណាមិញករណីទាំងពីរខាងលើនេះអាចជាបទពិសោធន៍និងជាមេរៀនមួយសម្រាប់ប្រជាពលរដ្ឋទូទៅដែលត្រូវសត្វឆ្មាឬឆ្កែខំឬសត្វស៊ីសាច់ផ្សេងៗត្រូវប្រញាប់បញ្ជូនទៅកាន់មន្ទីរពេទ្យឬចាក់ថ្នាំបង្ការឲ្យបានត្រឹមត្រូវនឹងទាន់ពេលវេលាជៀសផុតពីការសោកស្ដាយទាំងពីរករណីខាងលើជាឧទាហរណ៍ជាក់ស្ដែងស្រាប់